ទរដ្ឋាភិបាលជនជាទីគោរពគណៈជំនួសរវាងជប៉ុននិងកូរ៉េខាងត្បូងកាន់តែតានតឹងរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនបានកោះហៅឯកអគ្គរដ្ឋទូតកូរ៉េខាងត្បូងប្រចាំទីក្រុងតូក្យូដើម្បីសម្ដែងការតវ៉ាជុំវិញបញ្ហាជម្លោះរវាងប្រទេសទាំងពីរជាជម្លោះដែលកើតឡើងពាក់ព័ន្ធនឹងការបង្កើតគណៈកម្មាធិការអាញាធរកណ្ដាលតាមកាលកំណត់ដើម្បីដោះស្រាយរឿងការបង្ខិតបង្ខំកម្លាំងពលកម្មការងារពីសំណាក់ជប៉ុនលើប្រជាជនកូរ៉េខាងត្បូងកាលពីសម័យសង្គ្រាមរដ្ឋមន្ត្រីការបរទេសជប៉ុនលោកកូណូតារុនាថ្ងៃសុក្រសប្តាហ៍នេះបានកោះហៅអគ្គរដ្ឋទូតកូរ៉េខាងត្បូងប្រចាំទីក្រុងតូក្យូលោកណាំខ្វាន់ភ្យូដើម្បីសម្ដែងការតវ៉ាជុំវិញបញ្ហាជម្លោះដែលកាន់តែមានភាពតានតឹងរវាងប្រទេសទាំងពីរនេះបើតាមការដកស្រង់កັບផ្សាយចេញពីទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅរុស្ស៊ីថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2019ភាគីជប៉ុនបង្ហាញក្តីជឿជាក់ថាទីក្រុងសេអ៊ូលបានខកខានមិនអាចបង្កើតគណៈកម្មការអាជ្ញាកណ្ដាលមួយតាមការកំណត់ដើម្បីដោះស្រាយបញ្ហាវិវាទជុំវិញរឿងការបង្ខិតបង្ខំកម្លាំងពលកម្មការងារពីសំណាក់ជប៉ុនមកលើប្រជាជនកូរ៉េខាងត្បូងកាលពីសម័យសង្គ្រាមលោកកូណូបានប្រាប់លោកណាំថាការដែលកូរ៉េខាងត្បូងប្រកែកមិនសហការក្នុងដំណើរការមជ្ឈត្តកម្មនេះគឺជារឿងដ៏គួរឲ្យសោកស្ដាយមួយគួរជម្រាបថាទីក្រុងតូក្យូបានទុកពេលត្រឹមថ្ងៃប្រហ័នសប្តាហ៍នេះឲ្យទីក្រុងសេអ៊ូឆ្លើយតបសំណើរបស់ខ្លួនក្នុងការបង្កើតគណៈកម្មការចម្រុះមួយដែលមាន3ប្រទេសចូលរួមដើម្បីដោះស្រាយបញ្ហាខាងលើចំនួននេះហើយដែលជាមូលហេតុជប៉ុនបានដាក់កំហិតលើការនាំចេញវត្ថុធាតុដើមមួយចំនួនទៅកាន់កូរ៉េខាងត្បូងដែលពួកវាពិតជាមានសារៈសំខាន់ជាខ្លាំងសម្រាប់ក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់កូរ៉េខាងត្បូង